អត់ឯដាទីប្រៃមកបងហើយឲ្យចូលដាក់ចូលហើយយកសាក់ជិញអូជិញសៃទៀតចូលមកកាត់សាច់អូហោះអូគេហោះអីកាត់តែចាអីអូចុយចុយអីគេមាន Billionaire Haircut ជិញមកឈួតទៀតកាត់យកណែcome back welcome back ដែរអីលើកទី3អេលើកទី4ច្រឡំលើកទី4ទី1 midnight burger ទី2 midnight end ណៃ midnight hotel ស្មើយើងនឹងចឹងអា midnight gas station ហ่าលើកនេះលើកទី4ហីតាទៅស្អីចូលចូលយេហ្នឹងអានេះទៅមកចូលមក wake up គេចឹងអូនេះនេះអូយចូលមកសំឡេងចេញមកប្លែកកាត់សក់ឯងទៅទេហើយអូឡើងលើឡានបានបាយបាយ Now let me give you a heads up ទៅគេមកបាយផ្កាមកតាខាវណាមកផ្កាបាយទៅទៀត go go បងមកញ៉ាំកាត់សក់ខ្ញុំមួយមើលខ្ញុំសុំយកទីប្រភេទកាត់ទេកាត់គេបាទអត់ទេកាត់ខ្ញុំសិនមកទីប្រភេទបើកភ្លើងបើកភ្លើងសិនបាយបើកទ្វារបើកភ្លើងអូទឹកទឹកមកណាអូវ៉ាវទឹកទឹកបាយជួអាចសិនអស់លុយអឺតែនេះមកយើងស្អីអូគឺកាត់សក់អឺតែគេ pick up got a tour from a locker back room ច្រឡំយកទាំងអស់ហ្នឹងមែនយកទាំងអស់ហ្នឹងមកពីដាក់8ហីអូវ៉ាវដាក់ដាក់ទីនេះហើយបាត់ចោអូយកាត់សក់12អ្នកដាក់គ្រឿងយ៉ាងពេញហ្នឹងអត់យល់មានអ្នកដើរមកហើយហូដើរមកអត់ឯដាទីប្រៃមកបងហើយឲ្យចូលដាក់ចូលជាងកាត់សក់មែនទេផែអ្នកកាត់សក់មកចូលយឡើងជាន់លើអីហ្នឹង Hey can I get a broccoli broccoli haircut you will look cringe cringe មកកាត់មួយកាត់ហេអូយសក់គេជិញអូជិញសៃទៀតចូលមកកាត់សក់អូហោះអូគេហោះអីកាត់តែសក់ភ័យប្រាំតែគេសក់នៅដដែលតែកាត់តែសក់នៅដដែលអូវ៉ាវលុយមែនតើកាត់សក់នៅដដែលណែលុយណែលុយអូនោះលុយអូលុយកាត់មើលសក់វាកាត់នៅដដែលអស់មានខោបន្តិចមើលអឺដដែលឲ្យឆ្លងផ្លូវអត់អូគឺដល់ណាណាបបាយទៅតាមវាឯងទៅបាត់ទេអូវ៉ាវបាយខាយលុយចៃមកអីគេគេធ្វើអូ emergency message អូខេអូយើងហ្គេមស្អីគេឡើយគាត់តែកន្លែងផ្សេងគ្នាគេឡើយ
ាន់ចេកអត់ទេដាក់មកអូកាត់សៃបែរហ្នឹង should be safe អូយវ៉ាអត់ឯងសៃអត់ចេះកាត់សាក់សៃអងអីម៉ែមើលមុខមើលមុខគឺមើលមុខមិនឆោតមិនយឺតដៃចឹងមើលមើលមើលអូណែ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 ថតមួយក៏លោយកទុកធ្វើអារុកនៅមុខចុះតោះអូហ៎ចូលលានឡានឡយពេកគួយស្រឡាញ់អូដើរមកទៅវិញហ៎ទៅវិញហ៎អកសាក់ញុំមួយមើល paper fade ឬក៏ bus cut eager cut french crop ក៏បានដែរស្អីហ្នឹងស្អីហ្នឹងបានមើលកាឡាសោះ bus spray អានេះដូចតែលដែរហ្នឹងនេះតែអត់ដែរកប៉ុងកប៉ុងក៏ដូចគ្នាទៀតកប៉ុងបាញ់ spray ណ៎ណែទៀតនេះហើយបាទសួរអាចចុះអូមានមនុស្សមកអូវ៉ាវអត់គេអីដែរមកកោបញ៉ាក់ទៅកន្លែងហ្នឹងមកមកចាំអាចនិយាយមានហ្វេតអូហ្វេតហែរខាត់ឈូកន្លែងទៀនទៀនហ្វេតជួយមើលកាត់សក់អីអូសក់ហោះអូសក់ហោះសក់នៅដដែលកាត់សក់មួយ40ដុល្លារអញកាត់នៅនេះតែ2ដុល្លារចាប់ពូលោតយ៉ាងយ៉ាលយសិន Thank you ហេលីចុះចុះមកបលីតាមកបលីអូយគេដែរធុញអាខែបលីបលីចឹងធុញមកគុយអត់ទៅពលិះមើលសិនបាទចាប់ខ្ញុំមិនមើលញ៉ាអូខ្ញុំនឹងស្អាតដែរមិនទេថតហើយស្អីទេអាអូហ្វីសើមកដូចខ្ញុំហ្នឹងទៅពេលភ្លឺម្ដងអត់ខ្មោចលោកពេលភ្លឺចូល Caseoh Caseoh แม่นបាទណាយ៉ា Caseoh ណា Caseoh គេថា killer នឹងដូច Caseoh ណាកំាប់ក្បាលពោះធំនឹងមកបែកកន្លែងកាត់សក់យើងដូចជាមានតែយើងមួយហេឆ្លងផ្លូវតែចលាតមុខទៀតហេអូអូចុយចុយអីអឺអឺអឺអីគេបកាច់ណាស្អីគេក៏ហោមក៏ហោមអត់ឃើញញញុំវិញដូចកាំងកាមអត់ឃើញអីសោះអើយអើយស្មានតែអីគេមិនមិនឃើញបាយបាយឃើញហើយមិនខ្ញុំអត់ឃើញញុំវិញឃើញឃើញឃើញដឹងឃើញស្អីហ្នឹងមិញខាងណាគេក៏ហោមក៏ហោមអាក៏ហោម
kia ai giọt tên này ô giọt đạm bao hay đạm bao ấy đạm cái xay này lửa đạm cái xay này lửa ớt hay mình có lãn viên chứ tầm miên mong ta bạ na go hom go hom pakai ni nè sam nè bạ go hom nó mau mèn nè bạ nó mèn nó mau nó tao chô mau nè ô mèn nè bạ go hom mèn thọt mà nhá chây sọ Gamer haircut. Don't get a haircut. Sir gamer, don't get a haircut. Bro, give me a messy haircut then. Cut some messy, are you? Look like chipmunks. Oh, a chipmunk ass. A squirrel. Cut some. Oh wow, lôi men. Ấy cái mà sẵn được đại rồi. Hơi xài. Cắt sẵn được đại. Ai sao đâu có sợ ấy thế anh sẵn được đại. Bạn nó ơi 100 đô la. Đỏ lưới kia mà. $100. Ban lôi. Nè nè nè, bạn nó nổ. Đá máu nổ. Ai đá nó. Chứ. Ồ, à ta nó kia đấy nè. À ta con kia đấy nè. Hả ta nó đánh cả station à, creepy guy. Chúng ta không kia nè. Give me a billionaire haircut. Trình máu chú cô kia nè. Cắt sọ đẹp billionaire. You don't have a hair. You don't have a hair. Then give me a wig. We don't sell those. Give me a billionaire haircut, you don't have a hair. What did I do, man? I mean, man, I'm clunky. I'm leaving, bro. Hi, hi, ma, when you murder, no, I bet I'm Caseoh. Give me a billionaire haircut, you don't have a hair. Cắt sợi em sợ không? Dạ men, hộp ạ. Get room. Room, vì mình thấy à sợ. Cắt mình như mình khuyên bê sợ mà cần đồ. Room, wow. Again. You know I've always been sitting in the world to me. And let you in my life. And I want you to be in. Ooh, line ấy. Line ấy mà. Trời ơi dạ. Muốn line, thấy cái năng. Thọ. À, bạn đang thọ, trời. Đấy. Tell me that hairs or else. I don't get paid enough to deal with this. Thọt một cái bệnh năng đạn rồi. Trẻ than. Take it for free. Great. Load in my truck. Thọt một sọ ở bệnh năng. I free hay? Are you load on truck? I with it. Back some yam. Thế mà mẹ chẳng lấy tính sắc kê cho tôi tiết á. Thì cái sắc Donald Trump mà cắt năng bế mà nhờ tôi thấy điền ê bế mẹ. Rồi có Kim Jong Un mẹ. Rồi bạn. Tớ rồi.
អូមឡានបាយបាត់អូវ៉ាវឡានអូបាយទៀតអូតោះហើយបាត់បាត់អឺអូឡានអូដើរមកដល់ដើរមកហើយដើរមកហើយកាក់សក់អ្នកសុរិយម៉ូតជិះមកឡាប់ឡាប់ចឹងទៅហានយល់ទេម៉ែ1 billionaire ម៉ែ1 set midnight shift ម៉ែ1ស្អីគេ broccoli gamer sigma haircut sigma haircut ទេណា sigma ណាជិះមើលកាត់សក់អីខ្មៅកាត់ទៅដែរកាត់ទៅនៅដែរមិញកាត់យ៉ាងហួយផ្សាយហ៎អីគេសក់នៅធម្មតាតើអាហាគេអាចស្ទីកមកចុះកាត់ចោលអូទៅបាត់អូយអូយឆ្លាប់ហើយមួយទៅបាក់សិកម៉ាបាក់សិកម៉ា Barber shop clean the bathroom អូយអូយមកខ្ញុំ Spider-Man ហាក់មកឡងឡានបានក៏ឲ្យ clean get room ຕົກຕັກແມ່ນແດ່ຈອບບາຍບາຍອັດຄືຕັກອັດຄືຕົກຕັກຈອບບາຍແດ່ຊູຕາຈິດອ້າຍປະມາວີສໍ1ສໍຢ່າງ2ໃສ່ບັດທະເວຈາວນັ້ນຕິດໂອ້ບັດທະເວຕິດໂອ້ຍີ້ຍາຍພິກອັບເດຟອນຊາທະເວບັກກັດກັດຈັ່ງអត់យល់អឺអឺស្អីលឺស្អីលឺណាស់មកគ្នាក៏អត់ស្អាតអូណូណូអប៉អប៉អប៉ Caseoh អា Billionaire ហ្នឹងទេអឺនៅឆោបានធម្មតាអឺធោះធូកន្លែងហ្នឹងមួយរបស់ល្អអឺស្អីហ្នឹងយល់ណាស់ទៅអប៉ហ្នឹងទៀតមើលវាដែរវាដែរអូវ៉ាវខល911អូដល់ដល់ដល់រត់កំពុងតែ connecting ជាប់គឺ cannot be connect ទុយទូរស័ព្ទអាទូរស័ព្ទលើតុកចឹងមែនបាក់ Caseoh នឹងមកហើយបើមកខ្ញុំអត់នៅក្នុងហាងហើយវាចាក់ចាក់យើងបានខ្ញុំដាក់អឺចប់អូអ្នកដាក់ទៅនឹងទៅមើលសែនអីគេសែនតែនឹង signalអត់អត់ signal សែនមកកាន់ងំទៅណាអូអូគូវីគូវីនៅផ្លូវសែន SOS នេះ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 អើយងំអបាយដល់ចុញអូអូបាញ់ទៅលើមេទៀតវេតអូThe creepy guy saw the SOS firework. មកដាក់មកបងមកដាក់មកអ្នកទូទានបងអឺអំបែហ្នឹងប្រកាច់ទៀតអឺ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 អ1 2 3ទៅលេងដេកចាប់ដល់អូអ៊ីម៉ូជីណា
ដើមនេះដើមនេះដើមមកហើយបងមកលឿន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 អឺចុះមកហ្នឹងអឺតណែអត់ទេណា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 អូឆ្នេះបាទឯងអ្នកឧទានស្អីគេអញ្ជើញសប្រាយលើហេកុំមកវាដាក់មកជាងហ៎វាដាក់មកជាងហ៎អូមែនឆ្នេះបាទអឺចាំញ៉ាំឆោតនឹងលេមកឆោតញ៉ៃគ្នាហាឌីហ្វីឌីហ្វីទេឌីហ្វីចាំតែចាំអូវ៉ាវវិក